សន្ទុសកម្មភាពអាជីវកម្មទូទៅនៅទីក្រុង Dallas សម្រាប់ការផលិតនៅរដ្ឋ Texas បានធ្លាក់ចុះ19.5ពិន្ទុដល់ដក35.8ពិន្ទុក្នុងខែមេសាឆ្នាំ2025ដោយឈានដល់កម្រិតទាបបំផុតចាប់តាំងពីខែឧសភាឆ្នាំ2020មកម្ល៉េះនិងជាសញ្ញាបង្ហាញអំពីស្ថានភាពវិស័យនេះកាន់តែអាក្រក់ថែមទៀតសន្ទុះផលិតកម្មបានធ្លាក់ចុះ0.9ពិន្ទុទៅដល់កម្រិត5.1ខណៈពេលដែលសន្ទុះការបញ្ជាទិញថ្មីបានធ្លាក់ចុះ19.9ពិន្ទុដល់កម្រិតដក20សន្ទុះនៃការនាំចេញបានធ្លាក់ចុះ11.6ពិន្ទុរហូតដល់កម្រិតដក5.5ទន្ទឹមនឹងនេះដែរអារម្មណ៍ក្នុងចំណោមក្រុមហ៊ុនបានចុះខ្សោយបន្ថែមទៀតដោយសារតែសន្ទុះការមើលឃើញជារួមរបស់ក្រុមហ៊ុនបានថយចុះ17.6ដក28.3ពិន្ទុក្នុងកម្រិតទាបហើយសន្ទុះនៃការយល់ឃើញពីស្ថានភាពមិនច្បាស់លាស់សេដ្ឋកិច្ចបានកើនឡើង10.9ពិន្ទុដល់47.1ដោយទីផ្សារផ្ដល់ការងាររក្សានៅស្ថិរភាពនៅកម្រិតដក3.9ហើយសន្ទុះម៉ោងធ្វើការធ្លាក់ចុះដល់ដក6.4សម្ពាធនៃថ្លៃដើមពន្លឿននៃការកើនឡើងប៉ុន្តែកំណើនប្រាក់ឈ្នួលនៅតែដដែលហើយសម្ពាធតម្លៃលក់កាន់តែកើនឡើងវិញ។ យោងតាមទីភ្នាក់ងារ Reuters កាលពីថ្ងៃច័ន្ទបាននិយាយថាការប្រើប្រាស់មាសរបស់ប្រទេសចិនបានធ្លាក់ចុះរហូតដល់5.9%ពីមួយឆ្នាំទៅមួយឆ្នាំមកត្រឹមតែ290.4តោននៅក្នុងត្រីមាសទី1ដើមឆ្នាំ2025ដោយសារតែតម្លៃមាសខ្ពស់ពេកធ្វើឲ្យតម្រូវការនៃគ្រឿងអលង្ការមាសបានធ្លាក់ចុះទន្ទឹមនឹងនេះផងដែរការកើនឡើងនៃតម្លៃមាសបាននាំឲ្យមានការផ្លាស់ប្ដូរឥរិយាបថអ្នកប្រើប្រាស់ដោយផលិតផលមាសបែបប្រពៃណីដូចជាគ្រឿងតុបតែងមាសនិងគ្រឿងអលង្ការផ្ដល់មធ្យោបាយឲ្យដុំមាសនិងកាក់មាសជាមធ្យោបាយសម្រាប់ការវិនិយោគដោយសារកំណើនវិនិយោគិនស្វែងរកទ្រព្យសម្បត្តិដ៏មានសុវត្ថិភាពក្នុងអំឡុងពេលភាពមិនប្រកបវិជ្ជារបស់ភូមិសាស្ត្រនយោបាយនិងការប្រែប្រួលរបស់សេដ្ឋកិច្ចផ្ទុយទៅវិញការផលិតមាសនៅក្នុងស្រុករបស់ប្រទេសចិនបានកើនឡើង1.46%ពីមួយឆ្នាំទៅមួយឆ្នាំរហូតដល់87.243តោនក្នុងត្រីមាសទី1ដើមឆ្នាំ2025រាប់បញ្ចូលទាំងមាសដែលផលិតចេញពីវត្ថុធាតុដើមនាំចូលដែលសរុបចំនួន53.5តោនទិន្នផលមាសសរុបរបស់ប្រទេសចិនបានកើនឡើងដល់140.8តោនក្នុងត្រីមាសទី1គឺកើនឡើង1.18%ធៀបនឹងឆ្នាំមុន។